នមោតัสสะภะคะวะโตอรหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอรหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอรหะโตสัมมาสัมพุทธัสสะសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ៣ប្រត្រៃរដ្ឋមានព្រះពុទ្ធរដ្ឋព្រះធម្មរដ្ឋនិងព្រះសង្ឃរដ្ឋដែលជារតនត្រ័យដ៏ប្រសើរគង់ពោះស្មើដល់ជីវិតទុំប្របង្គំខ្ញុំប្រកាន់ថាភេទទី២ព្រះអង្គសូមលំអត់លំអោនតនកាយក្រាបថ្វាយបង្គំសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះរាជគណៈព្រះមន្ត្រីសង្ឃព្រះធេរានុថេរៈគ្រប់គ្រប់ព្រះអង្គជាទីសក្ការៈទូប្របង្គំខ្ញុំបកករណធម្មភាពក៏សូមថ្វាយប្រពរប្រកករណាប្របាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមថ្វាយប្រពរសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិនរោត្តមមុនីនាថសីហនុនៃព្រះជាណាចក្រកម្ពុជាសូមថ្វាយប្រពរសូមចម្រើនពរសម្ដេចត្រង់ឯកឧត្តមលោកចន្ទៀងនិងពុទ្ធបរិស័ទកម្មវិធីសិក្សាព្រះត្រៃបិដកដែលផ្សាយចេញពីវត្តព្រះពុទ្ធឃោសាចារ្យហៅតាចិនដំដៃសង្កាត់ស្រះចោកខណ្ឌដូនពេញរាជធានីភ្នំពេញបានឈានចូលមកបន្តកម្មវិធីសិក្សាជាបន្តទៅទៀតយើងកំពុងតែសិក្សានៅក្នុងសុត្តន្តបិដកមជ្ឈមនិកាយឧបរិបណ្ណសកបិដកភាគ26នៅក្នុងចូលបណ្ឌមសោទី10ហើយចូលបណ្ឌមសោទី10នេះក៏ជាភាគបញ្ចប់នៅក្នុងខណៈនេះផងដែរហើយដូច្នេះហើយដើម្បីបានខ្លឹមសាររឿងរ៉ាវយកមកសិក្សាបញ្ចប់នៅក្នុងសូត្រនេះសូមនមស្ការព្រះមហាបញ្ញាលង្ការោគណៈបងសូមរតនលំចាស់អាននៅក្នុងគៀបលេខ144ទំព័រ209បិដកភាគ26ដើម្បីបញ្ចប់នៅចលៈបណ្ឌមសូត្រទី10លំចាស់សូមរតននិមន្តសាធុព្រះអង្គគ្រូនមធរតនតយសវន្តាមិទុព្រះមង្គមខ្ញុំកណ្ណាសូមបន្តកាយវិចារចិត្តក្រាបថ្វាយបង្គំចំពោះព្រះត្រៃសរណៈទាំង3ពុទ្ធសរណៈ1ធម្មសរណៈ1សង្ឃសរណៈ1ដែលជាសរណៈដ៏ខ្ពង់ខ្ពស់វិសេសវិសាលដ៏ឧត្តមស្មើដល់ជីវិតសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូព្រះរតនវិសុទ្ធិវង្សគៀនសរតប្រជាគណៈធនៈកិត្តិយសនៃប្រជាជាតិកម្ពុជាជាព្រះគ្រូសុតស្ដាមនៃវត្តព្រះពុទ្ធកោសាចារ្យនិងជាថាបណ្ឌិតនៅក្នុងកម្មវិធីសិក្សាត្រៃបិដកជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នឹងមើលលើសូមនមស្ការកណាជាម្ចាស់គ្រប់ព្រះអង្គព្រមទាំងចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទស្រាប់បរោះប្រុសស្រីទាំងអស់ដែលបានអញ្ជើញកំពុងតាមដានទេសនានៅក្នុងកម្មវិធីសិក្សាត្រៃបិដកផ្សាយចេញអំពីវត្តព្រះពុទ្ធឃោសាចារ្យខណ្ឌដូនពេញរាជធានីភ្នំពេញជាទីរាប់អាននៅក្នុងពធទូប្រំគុំខ្ញុំកណាអាត្មាភាពបានឱកាសនឹងបានឱកាសបានអាននៅក្នុងសារនៅក្នុងបត្រៃ3ដកស្ទន3ដកមជ្ឈមនិកាយឧបរិបណ្ណសកៈនៅក្នុងទំព័រ209អញ្ចឹងសិនជាកណ្ណាជាម្ចាស់ក៏ដូចជាញោមញាតពុទ្ធបរិស័ទមានត្រៃ3ដកភាគ26ញោមញាតអាចបើកមកទំព័រ209ហើយសិក្សានៅក្នុងគ្នាបលេខ144បន្តបន្តរហូតដល់ចប់នៅក្នុងបសោតចប់នៅក្នុងវគ្គនេះឈ្មោះថាចូលបណ្ណមសោតទី10នេះអញ្ចឹងទេអាត្មាភាពបានឱកាសនឹងបានអានដូចតទៅ
មនាលភិក្ខុទាំងឡាយចោះសពបរោះប្រកបដោយព្រះសទ្ធំតើដូចម្ដេចមនាលភិក្ខុទាំងឡាយសពបរោះក្នុងលោកនេះជាអ្នកមានសទ្ធាមានសេចក្តីខ្មាស់បាបមានសេចក្តីខ្លាចបាបជាអ្នកចេះដឹងច្រើនមានព្យាយាមតាំងតែងមានស្មារតីតម្កល់ខ្ជាប់មានបញ្ញាមនាលភិក្ខុទាំងឡាយសពបរោះរមែងប្រកបដោយព្រះសទ្ធំយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយចុះសពបរោះមានការសែបគប់ជាសពបរោះតើដូចម្ដេចមនាលភិក្ខុទាំងឡាយនៅក្នុងលោកនេះពួកសមណៈព្រាហ្មណាដែលមានសទ្ធាមានសេចក្តីខ្មាស់បាបមានសេចក្តីខ្លាចបាបជាអ្នកចេះដឹងច្រើនមានជាយាមតាំងតែងមានស្មារតីតម្កល់ខ្ជាប់ខ្ជួនមានបញ្ញាពួកសមណៈព្រាហ្មណ៍នោះរមែងជាអ្នកមានមិត្តជាសម្លាញ់នៃសពបរោះនោះមនាលភិក្ខុទាំងឡាយសពបរោះមានការសែបគប់សពបរោះយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយចោះសពបរោះមានគំនិតជាសពបរោះតើដូចម្ដេចមនាលភិក្ខុទាំងឡាយសពបរោះក្នុងលោកនេះមិនគិតដើម្បីបៀតបៀនខ្លួនឯងមិនគិតដើម្បីបៀតបៀនអ្នកដទៃមិនគិតដើម្បីបៀតបៀនទាំងពីរខាងមនាលភិក្ខុទាំងឡាយសពបរោះមានគំនិតជាសពបរោះយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយចុះសពបរោះមានសេចក្តីប្រឹក្សាជាសពបរោះតើដូចម្ដេចខ្លះមនាលភិក្ខុទាំងឡាយសពបរោះក្នុងលោកនេះមិនប្រឹក្សាដើម្បីបៀតបៀនខ្លួនឯងមិនប្រឹក្សាដើម្បីបៀតបៀនអ្នកដទៃមិនប្រឹក្សាដើម្បីបៀតបៀនទាំងពីរខាងមនាលភិក្ខុទាំងឡាយសពបរោះមានសេចក្តីប្រឹក្សាយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយចុះសពបរោះមានវិចារជាសពបរោះតើដូចម្ដេចមនាលភិក្ខុទាំងឡាយសពបរោះក្នុងលោកនេះវិចាកពាក្យកុហកវិចាកពាក្យញុះញង់វិចាកពាក្យត្រគោះវិចាកពាក្យរយរីឥតប្រយោជន៍មនាលភិក្ខុទាំងឡាយសពបរោះមានវិចារជាសពបរោះយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយចុះសពបរោះមានការងារជាសពបរោះតើដូចម្ដេចខ្លះមនាលភិក្ខុទាំងឡាយសពបរោះក្នុងលោកនេះវិចាកការសម្លាប់សត្វវិចាកការលួចទ្រព្យគេវិចាកការប្រព្រឹត្តខុសក្នុងកាមទាំងឡាយមនាលភិក្ខុទាំងឡាយសពបរោះមានការងារជាសពបរោះយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយចោះសពបរោះមានទិដ្ឋិជាសពបរោះតើដូចម្ដេចមនាលភិក្ខុទាំងឡាយសពបរោះក្នុងលោកនេះមានសេចក្តីយល់ឃើញយ៉ាងនេះថាទានដែលបុគ្គលឲ្យហើយមានផលការបូជាធំមានផលការបូជាតូចមានផលផលនឹងវិបាកនៃកម្មដែលល្អនឹងអាក្រក់មានលោកនេះមានលោកខាងមុខមានការប្រណិប័តល្អអាក្រក់ក្នុងមេត្តាមានផលការប្រណិប័តល្អក្នុងបៃតាមានផលសត្វជាអបបាតិកៈមានពួកសមណៈព្រាហ្មណ៍ក្នុងលោកដែលប្រព្រឹត្តល្អប្រព្រឹត្តប្រណិប័តល្អធ្វើឲ្យជាក់ច្បាស់ដោយបញ្ញាដ៏ឧត្តមនៃខ្លួនឯងនៅលោកនេះផងនៅលោកខាងមុខផងហើយអាចនឹងប្រកាសបានរមែងមានមនាលភិក្ខុទាំងឡាយសពបរោះមានទិដ្ឋិជាសពបរោះយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយចុះសពបរោះតែងឲ្យទានជាសពបរោះតើដូចម្ដេចមនាលភិក្ខុទាំងឡាយសពបរោះក្នុងលោកនេះឲ្យទានដោយគោរពធ្វើនៅសេចក្តីកោតក្រែងហើយឲ្យទានឲ្យទានដបរិសុទ្ធមានសេចក្តីយល់ឃើញនៅផលហើយឲ្យទាន
មនាលភិក្ខុទាំងឡាយសពបរោះតែងឲ្យទានជាសពបរោះយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយសពបរោះនោះឯងប្រកបដោយព្រះសទ្ធម្មយ៉ាងនេះមានការសេពគប់ជាសពបរោះយ៉ាងនេះមានគំនិតជាសពបរោះយ៉ាងនេះមានសេចក្តីប្រឹក្សាជាសពបរោះយ៉ាងនេះមានវិចារជាសពបរោះយ៉ាងនេះមានការងារជាសពបរោះយ៉ាងនេះមានទិដ្ឋិជាសពបរោះយ៉ាងនេះមានការឲ្យទានជាសពបរោះយ៉ាងនេះលុះមានរាងកាយបែកធ្លាយទៅខាងមុខបន្ទាប់អំពីមរណៈតែងទៅកើតក្នុងគតិរបស់សពបរោះមនាលភិក្ខុទាំងឡាយចុះគតិរបស់សពបរោះតើដូចម្តេចគតិរបស់សពបរោះនោះគឺសភាពជាទេពតាដ៏ស្ដុកស្ដំឬសភាពជាមនុស្សដ៏ស្ដុកស្ដំលោកព្រះមានព្រះភិក្ខុទ្រង់ត្រាស់សូត្រនេះចប់ហើយភិក្ខុទាំងនោះជាអ្នកមានសេចក្តីត្រេកអរក៏បានត្រេកអរចំពោះភាសិតរបស់ព្រះមានព្រះភិក្ខុចប់ចូលៈបណ្ណមៈសូត្រទី10ចប់ទេវទេហវៈទី1សាធុសាធុសាធុអរគុណច្រើនម្ចាស់កណ្ដាលព្រះអង្គគ្រូតោះកណ្ដាលម្ចាស់ខ្ញុំញាតពុទ្ធបរិស័ទយើងទៅចាប់ផ្ដើមអំពីអង្គធម៌របស់សពបរោះទាំង8ឡើងវិញលោកចាស់ណាកណ្ដាលព្រះអង្គគ្រូកណ្ដាលជាប្រកេនជូននៅក្នុងភាគខាងមុនមកខ្ញុំកណារាប់ច្រឡំគឺ9ហ្នឹងគឺ8ទេហ្នឹងហើយគឺអសពបរោះក៏មានអង្គធัว8សពបរោះក៏មានអង្គធัวហ្នឹង8អញ្ចឹងលោកម្ចាស់អង្គធัวទាំង8របស់សពបរោះគឺមាន8ទី1យើងសំគាល់ថាបុគ្គលនឹងជាសពបរោះជន់នឹងជាសពបរោះទី1យើងមើលទៅលើការប្រព្រឹត្តទៅលើព្រះសទ្ធម្មទី2គឺការសេពគប់ជាសពបរោះកណាទី3គំនិតរបស់លោកក៏សពបរោះកណាបងទី4ការប្រឹក្សាជាមួយនឹងជនសពបរោះទី5វិចារគឺជាវិចារសពបរោះទី6ការងារទាំងឡាយរបស់លោកក៏ជាការងារសពបរោះទី7ទិដ្ឋិរបស់លោកជាទិដ្ឋិដ៏សពបរោះហើយទី8លោកតែងតែឲ្យទានជាសពបរោះសទានហ្នឹងហើយអញ្ចឹងគ្រប់ទាំង8ចំណុចហ្នឹងលោកម្ចាស់មានចម្ងល់ដូចម្ដេចសូមអរតនីនិមន្តសាធុសាធុព្រះអង្គគ្រូអបគុណចំពោះព្រះអង្គគ្រូដែលបានឱកាសខ្ញុំកណាមបានសួរសំណួរខ្លះខ្លះអំពីប្រសូតទី10នេះដែលជាឃ្លីបចុងក្រោយហើយញាតិញោមពុទ្ធបរិស័ទកណាជាម្ចាស់ដែលក្នុងឃ្លីបពីរឃ្លីបខាងដើមនោះគឺនិយាយអំពីតតិកញាយអំពីអង្គធររបស់ពួកអសបរោះ8យ៉ាងចំណែកឯនៅក្នុងគ្នាបនៅក្នុងដូចជានៅក្នុងគ្នាបឬក៏នៅក្នុងឃ្លីបនេះដែរជាឃ្លីបបញ្ចប់នេះគឺនិយាយអំពីអង្គធររបស់ពួកសបរោះវិញញាតិញោមអញ្ចឹងអង្គធររបស់ពួកសបរោះមាន8ដូចព្រះអង្គគ្រូបានរៀបរាប់មានសង្ខាដីកាខាងដើមហើយអញ្ចឹងខ្ញុំកណាមានចម្ងល់សួរម្ដងមួយសុំម្ដងមួយចំពោះព្រះអង្គគ្រូមិនអាចសួរម្ដងទាំង8នេះទេដោយសារកុំឲ្យពេលវេលាចេះតែវិញឆ្ងាយទៅខ្ញុំកណាស៊ូមម្ដងមួយម្ដងមួយដើម្បីឲ្យញាតិញោមក៏ដូចជាកណ្ដាជាម្ចាស់ងាយស្រួលនឹងចាប់យកចំណុចខ្លឹមសារនៅក្នុងប្រសូតនេះតែម្ដងឲ្យបានយល់ជ្រាបជ្រាបច្បាស់អញ្ចឹងនៅក្នុងគ្នាបលេខ144កាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងទីនោះឲ្យព្រះអង្គសួរចំពោះភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយចោះសប្បុរសប្រកបដោយព្រះសទ្ធម្មតើដូចម្ដេចកណ្ដាព្រះអង្គកណ្ដាសាធុសាធុលោកម្ចាស់សប្បុរសគឺត្រូវតែប្រកបដោយព្រះសទ្ធម្មកណ្ដាព្រះសទ្ធម្មទីនេះដំបូងគេគឺលោកប្រកបទៅដោយសទ្ធាគឺលោកជាអ្នកមានសទ្ធាមុតជ្រៅ
សទ្ធាមាំអញ្ចឹងណាចាណាលោកច្បាស់ទៅលើសទ្ធាទាំងឡាយទាំងពួងជាពិសេសទៅលើសទ្ធាទាំង4គឺកម្មសទ្ធាវិបកសទ្ធាកម្មសកតាសទ្ធាតថាពោធិសទ្ធាអញ្ចឹងសប្បុរសគឺលោកយល់អំពីលោកជឿជាក់អំពីកម្មនិងផលកណាបងប្រុសលោកជឿជាក់អំពីផលរបស់កម្មកណាវិបកៈហ្នឹងណាថាកម្មវាមានតង្វើវាមានផលរបស់វាហើយទី3ជឿថាខ្លួនឯងហ្នឹងមានកម្មជារបស់ខ្លួនកណាបងប្រុសហើយទី4ហ្នឹងគឺជឿដល់ពិតប្រាកដមែនទែនគឺជឿទៅលើការត្រាស់ដឹងរបស់ព្រះដ៏មានព្រះភិយកណាខណ្ឌការជឿទៅលើការត្រាស់ដឹងហ្នឹងពីព្រោះបើអត់មានការត្រាស់ដឹងទេគឺមិនមានបញ្ញាអ្វីសម្រាប់បំភ្លឺលោកយើងនេះទេបងប្រុសហ្នឹងហើយពីព្រោះមានបុគ្គលអសប្បុរសគឺមិនជឿអត់ជឿអត់ជឿថាវាទៅជានិយាយលេងតែប្រទេសតាដាទៅហើយដូចជាការត្រាស់ដឹងហ្នឹងអាចត្រាស់ដឹងបានគ្រប់តែគ្នាទៅកើតអីចឹងទៅក៏មានដែរអញ្ចឹងឲ្យតែយល់ថាការត្រាស់ដឹងហ្នឹងជាសាមញ្ញមិនមែនជារឿងសាមញ្ញទេការត្រាស់ដឹងនេះគឺជាភាពនៃអស្ចាររបស់អរិយបុគ្គលទាំងឡាយដែលលោកបានប្រឹងប្រែងបំពេញសាងបានមកផងមកអញ្ចឹងអង្គធម៌នៃទី1ដែលលោកអ្នកសប្បុរសហ្នឹងគឺពោពេញទៅដោយសទ្ធាមុជ្រៅគឺសទ្ធានឹងគឺជាសទ្ធាពលៈលោកចាស់កណាសទ្ធាកម្លាំងមានសពកម្លាំងពីព្រោះបើខ្វះសទ្ធាហើយគ្មានកម្លាំងជឿជាក់គ្មានការជឿជាក់ធ្វើអ្វីក៏មិនទទួលបានជោគជ័យដែរហ្នឹងហើយយើងអត់ជឿជាក់សោះទៅរៀនជាមួយគ្រូបើយើងមិនជឿជាក់លើគ្រូក៏រៀនអត់ចេះហ្នឹងហើយយើងធ្វើការងារអ្វីមួយយើងអត់ជឿជាក់អំពីលទ្ធផលក៏យើងរកលទ្ធផលឃើញដែរចឹងសទ្ធានឹងគឺតម្ងន់អញ្ចឹងបានលោកហៅថាសទ្ធាពលៈនៅក្នុងពលៈ5ទី2អ្នកត្រោត្រង់នៅព្រះសទ្ធំហ្នឹងគឺខ្មាស់បាបខ្លាចបាបខ្មាស់បាបណារបស់គេជ្រុះគេភ្លេចមិនពាល់ទេមិនពាល់ទេទូរស័ព្ទកាបូបដៃតណប់ជើងម៉ូតូឡានណាក៏ដោយរបស់គេរបស់នឹងយកបានណាលោកម្ចាស់ពួកគេភ្លេចម្ចាស់អត់ទុកចោលអត់យកទេបើយកទៅយកឲ្យទៅសមត្ថកិច្ចដើម្បីទុករកម្ចាស់គេអីចឹងទៅណាណាសពរស់គេខ្មាស់ណាគេមិនធ្វើទេអំពើថោកទាបរបៀបដែលយករបស់គេដែលម្ចាស់គេភ្លេចគេជ្រុះគេអីយ៉ាងហ្នឹងខ្លាចបាបខ្លាចបាបមិនធ្វើអំពើអ្វីដែលខុសច្បាប់ណាអំពើខុសច្បាប់អំពើអកុសលលិមុខគ្រប់បែបយ៉ាងគឺលោកអត់ធ្វើទេដែលប្រះចាក់ធរប្រះចាក់វិន័យសុបីតិចតួចក៏លោកមិនធ្វើដែរខ្លាចបាបខ្លាចបាបដោយខ្លាចល្ងើកភ្លើងដោយខ្លាចដុំដែកដែលដុតយ៉ាងក្តៅក្រហមអញ្ចឹងណាការយករបស់ដែលគេមិនបានឲ្យការប្រព្រឹត្តអំពើអកុសលការធ្វើអំពើខុសច្បាប់គឺខ្លាចដោយយើងខ្លាចណាណាបងគ្រូដុំភ្លើងអញ្ចឹងនឹងហើយគឺខ្លាចបាបហើយលោកជាអ្នកចេះដឹងសប្បុរសគឺជាអ្នកចេះដឹងណាមានបញ្ញាច្រើនមានព្យាយាមច្រើនមិនដាក់ចុះសេចក្តីព្យាយាមទេពួកជនសប្បុរសលោកម្ចាស់កណាហើយមានស្មារតីខ្ជាប់ខ្ជួនមានសតិសម្បជញ្ញៈភ្នាក់រលឹកគ្រប់ពេលគ្រប់វេលានេះឯង
ហើយជាអ្នកប្រកបដោយប្រាជ្ញាជាបញ្ញាជាបញ្ញាសម្មាទិដ្ឋិហ្នឹងហើយនេះហើយឈ្មោះថាអង្គធរទី1របស់សប្បុរសគឺអ្នកមានព្រះសទ្ធំហ្នឹងចា៎កណាអរគុណព្រះអង្គគ្រូបានគេសេចក្តីចំណូលទី1ក្នុងកណាសួរអំពីសប្បុរសដែលប្រកបដោយព្រះសទ្ធំអញ្ចឹងដោយព្រះអង្គគ្រូបានគេសេចក្តីខាងដើមមិញហើយនៅក្នុងចងល់ដូចជាសំណួរបន្ទាប់ក្នុងកណាមានចងល់ដែរកាលដែលព្រះសម្មាសម្ពុទ្ធសួរអំពីអង្គធម៌ទី1ហើយឈ្មោះថាសម្បរោះប្រកបដោយព្រះសទ្ធំប្រព្រឹត្តដោយព្រះសទ្ធំអញ្ចឹងនៅក្នុងអង្គធម៌ទី2នេះខ្ញុំកណាឆ្ងល់ដែរអំពីសម្បរោះនោះមានការសេពគប់ជាសម្បរោះអាកន្លែងហ្នឹងតើដូចមិនដាច់វិញដែរបងគ្រូកណាសាធុសនជឿចែកលំចាការសេពគប់របស់សម្បរោះសម្បរោះគឺមនុស្សដែលល្អមែនទេចាណាកណាបងគ្រូជនដ៏ល្អអញ្ចឹងជនល្អទៅប្រលោកប្រឡាក់ជាមួយជនអសប្បុរសប្របាក់ចូលទៅចូលទៅវាអត់រួចចូលទៅគេមកឲ្យចូលទៅទេពួកអសប្បុរសគេមកឲ្យចូលទៅជាមួយទេអញ្ចឹងជនសប្បុរសរមែងសែបគប់ជនសប្បុរសបណ្ឌិតទៅរកបណ្ឌិតនេះគឺជាសភាវៈដ៏ប៉ិតប្រកបអញ្ចឹងគឺលោកសពបតីសបាយបតីជាសមណៈជាព្រាមជាអ្នកបួសហើយបានមុតជ្រៅក្នុងធម៌ក្នុងវិន័យគោរពប្រតិបត្តិច្បាស់លាស់គឺលោកខ្លាចបាបខ្លាចពើអាក្រក់ចឹងទៅរកមនុស្សល្អល្អដូចគ្នាដើម្បីប្រឹក្សាដើម្បីជួយកែលម្អគ្នាក្នុងនាមជាសហធម្មិកៈអ្នកឬក៏ហៅថាធម្មចារីអ្នកប្រព្រឹត្តធម៌ស្មើប្របតិបត្តិស្មើគឺសែបគប់សប្បុរសអញ្ចឹងជន់សប្បុរសមិនទៅរកជន់អសប្បុរសទេពីព្រោះលោកតែងតែមានសេចក្តីខ្លាចបាបខ្មាស់បាបដ៏ច្រើនអញ្ចឹងលោកម្ចាស់ហ្នឹងហើយហើយជាអ្នកមានការព្យាយាមមានស្មារតីមានសតិសម្បជញ្ញៈហើយទៅគប់រកតែជន់សប្បុរសហ្នឹងអានេះជាប្រតិពីលោកម្ចាស់សាធុអបគុណព្រះអង្គគ្រូបកស្រាយចំណងខ្ញុំកណាក៏ដូចជាញោមញាតកណាជាម្ចាស់បានស្ដាប់នឹងប្រកាសជាយល់ហើយអំពីអង្គធម៌ទី1អង្គធម៌ទី2ដែលការសែបគប់នៅពួកសប្បុរសគ្នាឯងអញ្ចឹងបណ្ឌិតតែងតែរកបណ្ឌិតពីលទៅរកពីលនាងរត់ទៅនេះអខាត់លក្ខរត់លោកក្បាក់ស្រាយនឹងចំណាំដែលពាក្យបុរាណនោះបានពោលអញ្ចឹងឯងចំណុចបន្ទាប់ចំណុចបន្ទាប់ការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គមានប្រស្នាសួររហូតតែម្ដងញាតិញោមពុទ្ធបរិស័ទអំពីអង្គធម៌ទី3អង្គធម៌ទី3របស់ពួកសប្បុរសនេះគឺសប្បុរសមានគំនិតជាសប្បុរសអញ្ចឹងញាតិញោមទាំងអស់មានគំនិតយ៉ាងណាយ៉ាងណាតើចូលជាគំនិតសប្បុរសឬគំនិតអសប្បុរសដែរយ៉ាងណាទេគំនិតសួរដល់ព្រះអង្គគ្រូថាតើសប្បុរសនោះមានគំនិតបែបណាវិញព្រះអង្គគ្រូខ្លាញ់ថាជនសប្បុរសមានគំនិតសំខាន់3ចំណុចលំចាស់គណៈទីយើងសង្កេតពិនិត្យមើលជនសប្បុរសលោកតែងគិត3សំខាន់គិតទី1គឺគិតរឿងរ៉ាវទាំងឡាយទាំងពួងគឺគិតធ្វើអ្វីអ្វីនិយាយអ្វីអ្វីការងារអ្វីអ្វីគឺធ្វើម៉េចកុំឲ្យបៀតបៀនខ្លួនឯងពាក្យថាមិនអោយគិតមិនអោយបៀតបៀនខ្លួនឯងហ្នឹងបានន័យថាជន់សពបរោះសំបីនៅទីកំបាំងក៏លោកមកធ្វើអំពើអាក្រក់ដែរមកធ្វើអំពើបាបដែរគណៈបងគ្រូហ្នឹងឯងបានន័យថាលោកគិតធ្វើម៉េចកុំអោយមានទោសមានបីដល់ខ្លួននឹងការគិតរបស់ជន់សពបរោះអញ្ចឹងណាគណៈបងគ្រូទី2ទៀតការគិតរបស់លោកគំនិតរបស់លោកមិនដែលគិតដើម្បីបៀតបៀនជាបាបបុគ្គលដទៃទេគណៈណាលោកមានតែសេចក្តីសន្តោសចង់ជួយសង្គ្រោះក
ឃើញគេមានទុក្ខលំបាកវេទនាលោកជួយបើជួយដោយវត្ថុជួយដោយវត្ថុជួយដោយគំនិតជួយដោយគំនិតអីចឹងទៅនឹងគឺគំនិតរបស់សពអរោះគឺល្អប្រពៃចឹងឯងគឺលោកមានគំនិតរបស់លោកមិនបៀតបៀនបុគ្គលដទៃនេះទី2ទី3ជាគំនិតដែលគិតមិនប៉ះពាល់មិនបៀតបៀនទាំងខ្លួនឯងផងទាំងបុគ្គលខាងក្រៅគឺបុគ្គលដទៃនឹងផងនេះជាគោលគំនិតដែលយើងមើលគំនិតរបស់សពអរោះហ្នឹងគឺអញ្ចឹងហ៎អញ្ចឹងគឺមាន3យ៉ាងនឹងឯងបើយើងសង្កេតពិនិត្យមើលខ្លួនយើងម្នាក់ម្នាក់មានអង្គធម៌ទាំង3យ៉ាងនៅក្នុងការគិតអញ្ចឹងអាហ្នឹងគឺជាគំនិតសពអរោះហើយលំចាហើយបើអត់អញ្ចឹងទេអាហ្នឹងយើងដឹងថាចូលផ្លូវអសប្បរោះបដើបដើមុនតទៀតគណៈមុនបន្តទៀតចំពោះសំណួរបន្តបន្តទៅទៀតទៅខ្ញុំគណៈមានចំណល់ដែរអង្គធម៌ទី4មិញអង្គធម៌ទី3គឺគណិតរបស់សប្បរោះដល់ពេលអង្គធម៌ទី4របស់ពួកសប្បរោះហ្នឹងគឺសប្បរោះមានសេចក្តីប្រឹក្សាជាសប្បរោះសេចក្តីប្រឹក្សាសប្បរោះហ្នឹងយ៉ាងម៉េចទៅព្រះអង្គគ្រូគណៈចាសាធុការប្រឹក្សាហ្នឹងគឺការបន្តពីសាយគប់ហើយគឺតែងតែមានការប្រឹក្សាហ្នឹងចាណាគឺការប្រឹក្សាវិភាសាអីហ្នឹងគឺជារឿងសំខាន់មួយដែលมันអាចខ្វះបានទេទេណាតែងតែប្រឹក្សាសម្រាប់ព្រះសម្មាសម្ពុទ្ធហ្នឹងខ្ញុំកំពូលហ្នឹងណាប្រជុំប្រសង្ឃសាកឆាសុធរហັດធរហើយព្រះអង្គបានដាស់តឿនក្រើនរំលឹកឲ្យខុសសង្ឃជប់ជុំគ្នារាល់ថ្ងៃឧបោសថជារៀងរាល់បៈហើយទាំងសុខបៈនិងកាលបៈបានន័យថារណោចពេញបាវបានន័យថាថ្ងៃខែដាច់ថ្ងៃពេញបរមីហ្នឹងគឺឲ្យជប់គ្នាដើម្បីប្រឹក្សាកណាជជែកវែកញែកមិនមែនជជែកដើម្បីវិវាទទេជជែកដើម្បីដោះស្រាយវិវាទជជែកដើម្បីរកសាមគ្គីធម៌អញ្ចឹងចាអញ្ចឹងអង្គធម៌ទី4ដែលតាក់ទងទៅលើការប្រឹក្សារបស់អ្នកសពអរោះគឺលោកប្រឹក្សាដើម្បីគុំឲ្យបៀតបៀនខ្លួនឯងប្រឹក្សាហ្នឹងប្រឹក្សាជាមួយបុគ្គលដទៃដើម្បីធ្វើម៉េចឲ្យលោកជួយបង្ហាញបន្ថែមឬក៏ខ្លួនឯងជាដើមអាចជួយបន្ថែមមើលចំណុចអវិជ្ជមានមើលចំណុចខ្វះខាតរបស់ខ្លួនអីចឹងណាការប្រឹក្សាអញ្ចឹងគឺថាធ្វើម៉េចក្រែងលោកខ្លួននឹងមានធម្មតាគេថាអេះខ្លួនឯងវាមិនកើតខ្នងដោះខ្លួនឯងវាមិនជ្រះអីចឹងទៅឲ្យគេជួយដោះជួយអីហ្នឹងគឺយើងគិតប្រឹក្សាគឺរកល្អដោយខ្លួនឯងហើយប្រឹក្សាទី2គឺប្រឹក្សាដើម្បីមិនទឹកបៀតបៀនមិនទៅប៉ះពីអ្នកខាងក្រៅនោះទេប្រឹក្សាតែផលប្រយោជន៍ល្អមិនឲ្យប៉ះពាល់ដល់សង្គមប៉ះពាល់ដល់ជាតិប៉ះពាល់ដល់សាសនាដល់អ្នកដទៃហើយទី3ប្រឹក្សាដោយទាំងពីរខាងហ្នឹងធ្វើម៉េចឲ្យជិះអំពីខ្លួនឯងនិងបុគ្គលខាងក្រៅគឺប្រឹក្សាល្អអញ្ចឹងលោកចាស់នេះជាចំណុចនៃការប្រឹក្សារបស់ជនសពអរោះចាស់គណៈសាធុអបគុណព្រះអង្គគ្រូទៅពេលវេលាចេះតែរំកិលទៅមុខហើយខ្ញុំគណៈចេះតែឆ្ងល់ទៅបន្ទាប់ដើម្បីបានបញ្ចប់អញ្ចឹងនៅអង្គធម៌ទី4គឺជាក្តីប្រឹក្សារបស់ពួកសពអរោះដល់ចំណុចអង្គធម៌ទី5របស់ពួកសពអរោះហ្នឹងគឺសពអរោះតែងតែមានវិចារជាសពអរោះ
ឯវិចារសប្បុរសនឹងតើវិចារដូចម្ដេចទៅព្រះអង្គគ្រូបើវិចារពួកអសប្បុរសវាមានវិជ័យអទុច្ចរិតវិជ័យទុច្ចរិត4ហ្នឹងមានពាក្យមុសាមានអីជាដើមចុះវិចារសប្បុរសនឹងវិចារបែបយ៉ាងណាគណៈព្រះអង្គគ្រូថាណាវិចារសប្បុរសគឺផ្ទុយពីវិចារអសប្បុរសនឹងឯងយ៉ាងណាគណៈគឺលោកពោលតែពាក្យទៀងត្រង់សច្ចៈទៀងត្រង់នេះសច្ចៈវិចារនឹងទី1យើងមើលទៅគឺអ្នកសប្បុរសគេសម្ដីគេហ្នឹងគឺថ្លៃថ្នូរហ្មងគឺថារក្សាមនុស្សយកសម្ដីគេថាស៊ូបងសម្ដីសំតោស៊ូបងជីវិតមិនបងសម្ដីធ្ងន់ណាស់ណាគេណាឬក៏ហោចបំផុតគេថាបងទ្របមិនបងសម្ដីណាគេថាបងទ្របគេថាអស់ប្រមាណអស់ទៅតែសម្ដីរបស់ខ្លួនមិនអាចឲ្យអស់បានទេពាក្យថាមិនឲ្យអស់ហ្នឹងបានន័យថាសម្ដីរបស់ខ្លួនហ្នឹងគឺម៉ាត់ណាម៉ាត់ហ្នឹងសច្ចៈធัวណាសច្ចៈហ្នឹងឯងហើយសម្ដីដែលជាអពិសុណាវិចាបានន័យថាជាសម្ដីពីរោះជាសម្ដីមិនញុះញង់គេណាលោកម្ចាស់នៅហើយហើយសម្ដីមិនត្រគោះបោះបោកសម្ដីមិនឥតប្រយោជន៍យ៉ាងណាសម្ដីហ្នឹងគឺត្រូវប្រកបដោយសម្ដីដែលប្រកបដោយហេតុទាំង4យ៉ាងហ្នឹងឯងជាឈ្មោះនៃជាលក្ខណៈសម្ដីជន់សពរោះលោកម្ចាស់ខែប៉ុណ្ណាចាស់ចាអរគុណព្រះអង្គគ្រូបានយល់ស្ដីខ្លះហើយអញ្ចឹងនៅក្នុងចំណុចទីបន្តបន្តទៅសំណួរបន្តទៅនៅសំសួរជាប់ពីតែម្ដងហ្នឹងទៅគណៈម្ចាស់នេះថាការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ហ្នឹងព្រះអង្គសួរទៅទៀតថាចោះសប្បុរសហ្នឹងមានការងារជាសប្បុរសតើដោយម្ដេចហើយសំណួរបន្តតើសប្បុរសហ្នឹងមានទិដ្ឋិការយល់ឃើញហ្នឹងវាដូចនឹងយើងធម្មតាឬក៏យ៉ាងម៉េចដែរសប្បុរសហ្នឹងគណៈអាចថាអរគុណការងាររបស់សប្បុរសជាការងារល្អជាការងារដែលសង្គមគេឲ្យតម្លៃដែលសមណព្រាហ្មណ៍គេឲ្យតម្លៃជាការងារមិនខុសច្បាប់ជាការងារមិនប៉ះពាល់ដល់សង្គមជាការងារមានប្រយោជន៍ទាំងខ្លួនឯងនិងប្រយោជន៍ក្នុងសង្គមអញ្ចឹងចា៎ណាបងប្រុសហ្នឹងហើយអញ្ចឹងការងារហ្នឹងវាមានប្រកបដោយគោល3គឺទី1គឺការងារចិញ្ចឹមជីវិតជាសម្មាអាជីវៈសម្មាជីវៈណាជីចិញ្ចឹមជីវិតដ៏ត្រឹមត្រូវហ្នឹងហើយមិនមិច្ឆាជីវៈចិញ្ចឹមជីវិតខុសច្បាប់រកស៊ីជួញអភិនគ្រឿងញៀនថ្នាំពឹសអាវុធជាតិបន្ទុះគ្រឿងកាប់គ្រឿងសម្លាប់ឬក៏គ្រឿងសង្វឹងគ្រឿងអីជាដើមអាចឬក៏ចំនួនបំផុតនៅចំនួនពេស្យាចារចំនួនមនុស្សចំនួនអីជាដើមអាចហ្នឹងណាហ្នឹងហើយគឺកັບសម្លាប់ឯនឹងគឺថាມັນធ្វើទេការលួចឆក់ប្លន់ការប្រព្រឹត្តខុសក្នុងកាមគុណឯនឹងគឺជាការងារអសប្បុរសអញ្ចឹងការងារសប្បុរសគឺមិនដែលទៅប៉ះពាល់ទ្រព្យសម្បត្តិអ្នកដទៃបន្តិចបន្តួចសោះឡើយជាអ្នកស្មោះត្រង់នឹងភរិយាស្វាមីអញ្ចឹងកណានេះគឺជាការងាររបស់សប្បុរសហើយទិដ្ឋិរបស់ជនសប្បុរសគេមានទិដ្ឋិល្អណាស់គេជឿបុណ្យគេជឿបាបគេដឹងគុណដឹងទោសការងារទាំងឡាយវាមានផលធ្វើបុណ្យវាបានបុណ្យមាតាបិតាការធ្វើគុណចំពោះមាតាបិតាសិតមានផលប្រយោជន៍ណាដឹងគុណឪដឹងគុណម៉ែនេះជាតិធិរបស់ជនសពបរោះណាលោកជឿទៅលើកម្មថាមនុស្សស្លាប់ហើយកើតទៀតជឿទៅលើទេវតាឧបបាទិកៈកំណើតអីជឿអសប្បុរសគេអត់ជឿអត់ជឿរមងចានេះគឺជាតិធិរបស់ជនសប្បុរសនិងការងាររបស់ជនសប្បុរសនំចាស់គណៈអរគុណព្រះអង្គគ្រូបាននឹងគេជាក្តីអំពីតិធិក៏ដូចជា
ការងាររបស់ពួកសប្បុរសដែលជាអង្គធម៌ទី6ទី7ចំណែកឯចងល់ចុងក្រោយគឺអង្គធម៌ទី8ដែលជាអង្គធម៌ចុងក្រោយរបស់ពួកសប្បុរសដែលប្រកាន់យកអញ្ចឹងអង្គធម៌ទី8នោះគឺសប្បុរសតែងឲ្យទានជាសប្បុរសឲ្យទានយ៉ាងម៉េចទៅទើបយើងសម្គាល់ថាជាទានរបស់ពួកសប្បុរសដែរហើយគណៈភ្ជាប់នឹងសំណួរចុងក្រោយដើម្បីឲ្យព្រះអង្គគ្រូបានបញ្ចប់តែម្ដងហ្នឹងគឺនៅពេលដែលពួកសប្បុរសនោះបានប្រព្រឹត្តនៅអង្គធម៌ទាំង8ហ្នឹងតើដល់ពេលទិដ្ឋិទាំងអស់ហ្នឹងគាត់ប្រកាន់គាត់ប្រព្រឹត្តល្អប្របីដោយធម៌ដោយជាកុសលហើយពេលដែលគាត់មរណកាលអំពីលោកនេះហើយទៅលោកខាងមុខតើគាត់កតិរបស់គាត់ហ្នឹងបានទៅកាន់ទីណាដែរព្រះអង្គគ្រូហ្នឹងគណៈសាធុអានិសង្ឃរបស់សប្បុរសគណៈអានិសង្ឃសប្បុរសហលគណៈអង្គធម៌របស់សប្បុរសទី8ហ្នឹងគឺតកតើសប្បុរសទានគណៈសប្បុរសទានអញ្ចឹងជនសប្បុរសសบายចិត្តក្នុងការធ្វើទានណាលោកចាស់ហ្នឹងណាដូចយើងមើលរឿងប្រវេសន្តរអីជាដើមណាលោកចាស់ណាព្រោះថាព្រះអង្គប្រសូតមកគឺបំពេញទានហ្មងហើយរហូតដល់ថាសង់រោងសង់អីធ្វើទានហើយរហូតដល់ថាបើមិនបានធ្វើទានទេមិនតន់ហូបខ្លួនឯងជាដើមណាគឺឃើញតម្លៃរបស់ទៀនដឹងគុណដឹងផលប្រយោជន៍របស់ទៀនដែលខ្លួនឲ្យហើយការឲ្យនឹងទៀតសល់គឺឲ្យដោយមេត្តាឲ្យដោយសេចក្តីគោរពអញ្ចឹងណាលោកចាស់ណាចាណាមិនមែនបានន័យថាខ្លួនឯងអ្នកមានស្ដុកស្ដំឲ្យឲ្យទៀនឲ្យរួចពីដៃឲ្យទៀនឲ្យល្អមើលឲ្យទៀនសម្ដែងសម្ដែងថតដាក់អីគុំដាញអីចឹងទៅអត់ទេគឺឲ្យដោយទឹកចិត្តសទ្ធាមេត្តាករុណាអណត្តសោដោយហើយសេចក្ដីគោរពម្ចាស់ទានក៏មិនមិនបដិគិហកៈអ្នកទទួលនឹងគោរពក្នុងការឲ្យទៀតនឹងឲ្យដូចធ្វើទានចំពោះសង្ឃធ្វើទានឲ្យគឺឲ្យសេចក្ដីគោរពជ្រះថ្លាកោតក្រែងនេះគឺជាសប្បុរសទានរបស់ជនសប្បុរសនឹងចាស់ណាអញ្ចឹងទង្វើល្អដែលលោកបានបំពេញពុយយ៉ាងច្រើនជាអណៃជាពិសេសបើយើងនិយាយជាគោលគោល8ហ្នឹងចំនួន8ហ្នឹងព្រះសម្មាសម្ពុទ្ធបានប្រកាសសម្ដែងយ៉ាងច្បាស់ថាផលកុសលអានិសង្ឃជនសប្បុរសនេះនៅក្នុងបិដកភាគ26ទំព័រ212គឺបញ្ជាក់ថាជនសប្បុរសរមែងបិទអបាយភូមិមិនទៅកាន់ទុគតិមិនទៅធ្លាក់នរកមិនទៅកើតប្រតិរិឆានៃទេលោកម្ចាស់ណាគឺរមែងទៅកើតក្នុងមនុស្សនឹងឆកាមាវចរសួរដោយពិតប្រកបណាលោកម្ចាស់ណាបងគ្រូចាណាល្អណាស់គឺចាប់ពីមនុស្សលោកយើងមានហើយរមែងកើតក្នុងតកោស្ដុកស្ដំអីជាដើមអាចចឹងទៅលោកម្ចាស់ជាសាស្ត្រជាតិសហបតីមន្ត្រីអុកញ៉ាឬក៏កើតទៅជាទេវតាចាតុមហារាជការតាវតឹងសាយាមាដោះសិតនមាបរនមតសវតីអីចឹងណាគឺល្អណាស់ដូចជាអនាថាបនិកៈសេដ្ឋីដូចមហាបាសកាវិសាការពុទ្ធមេតាអីលោកឡើងកើតយ៉ាងជាជនសប្បុរសគឺជាផលរបស់ជនសប្បុរសហ្នឹងគឺលោកបានទៅកាន់ឋានសុគតិសួគ៌ទេវលោកសោជាសម្បត្តិទិព្វហើយលោកបានបច្ច័យនៅក្នុងការបានជាអរិយមគ្គអរិយផលអីជាដើមណាសោតាសកទីអនាគីសុទ្ធតែនៅក្នុងជនសប្បុរសហ្នឹងឯងអញ្ចឹងទេលោកទៅបរិណិព្វាននៅព្រហ្មលោកអីចឹងទៅហ្នឹងឯងនេះហើយជាផលរបស់ជនសប្បុរសដូច្នេះសូត្រនេះដែលព្រះសម្មាសម្ពុទ្ធប្រកាសសម្ដែងមកក៏បានចប់ដោយបរិបូរធ្វើឲ្យភិក្ខុទាំងអស់បានជ្រះថ្លាក្នុងពធនេះយ៉ាងក្រៃលែងហើយបានសម្ប្រេចមគ្គផលច្រើនទៀតផងលោកម្ចាស់ហ្នឹងឯងអញ្ចឹងសូត្រហ្នឹងក៏បានចប់ដោយបរិបូរហើយខ្ញុំគណៈអាត្មាធិបតីព្រះអង្គសូមប្រគេនជូនបុណ្យកុសល
អ្នកទាំងឡាយទាំងបរោះទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នា